នីកាយវន្តនីកាយវន្តនីនិមន្តគង់ស្មាតិចសិនទេមុននឹងវន្តាគណៈគង់សម្រួលបន្តអំពីការជួបជុំគ្នាថ្វាយបង្គំគោរពនៅព្រះគុណដ៏ធំធេងរបស់ព្រះអង្គគ្រូរបស់យើងទាំងអស់គ្នាចំពោះព្រះអង្គគ្រូដែលព្រះមានព្រះឧបការៈគុណនៅក្នុងពេលវេលាឱកាសនេះខ្ញុំព្រះករុណាអាត្មាភាពសូមការអនុញ្ញាតដើម្បីរំលឹកនៅព្រះគុណឧបការៈខ្លះខ្លះដែលព្រះអង្គគ្រូមានមកហើយសម្រាប់ព្រះពុទ្ធសាសនាក៏ដូចជាពិសេសនៅក្នុងវត្តរាជបូយើងនេះសូមការអនុញ្ញាតនិងឱកាសពេលវេលានេះថ្លាថ្លែងសម្ដែងសង្ខេបទៅតាមពេលវេលាដ៏សមគួរព្រះអង្គគ្រូព្រះមហាវិមលធម្មពិនសែនសិរីសវណ្ណោព្រះរាជាគណៈថ្នាក់តោនិងជាឧត្តមទីប្រឹក្សាគណៈសង្ឃនាយកព្រមទាំងជាសមាជិកធិរសភានៃព្រះពុទ្ធសាសនានៅក្នុងព្រះរាជាណាចក្រកម្ពុជាចាប់ផ្ដើមតាំងអំពីព្រះអង្គគ្រូបួសនៅក្នុងព្រះពុទ្ធសាសនាមកព្រះអង្គគ្រូតែងតែមានប្រតិយយកចិត្តទុកដាក់នៅក្នុងព្រះពុទ្ធសាសនាយ៉ាងក្រៃលែងជាទីបំផុតដែលដំបូងបំផុតព្រះអង្គគ្រូបួសនឹងការសិក្សារៀនសូត្រនៅឯជំរំបន្ទាប់មកព្រះអង្គគ្រូក៏បាននិមន្តមកកាន់វត្តរាជបូយើងនេះក្រោមការដឹកនាំនៃព្រះគ្រូចៅអធិការមុនក្រោយអំពីការបាត់បង់នៃព្រះគ្រូចៅអធិការមុនមកបានព្រះអង្គគ្រូជាព្រះមហាថេរៈដ៏ធំសម្រាប់ការដឹកនាំក្នុងកិច្ចការងារព្រះពុទ្ធសាសនានៅក្នុងវត្តរាជបូយើងទាំងមូលនេះព្រះអង្គគ្រូបានចាប់ផ្ដើមការដឹកនាំពុទ្ធបរិស័ទទាំងឡាយឲ្យកសាងនៅក្នុងវត្តរាជបូនេះនិងរៀបចំវត្តរាជបូនេះបន្ទាប់អំពីព្រះគ្រូចៅអធិការមុនបានបន្សល់ទុកហើយនោះឲ្យកាន់តែមានសភនភាពនិងការធ្វើឲ្យកាន់តែប្រសើរឡើងនៅកតសាលាទាំងឡាយផ្សេងៗក្នុងនោះរួមមានការដែលក្នុងប្រតិយរបស់ព្រះអង្គគ្រូកិត្តគូនៅក្នុងព្រះពុទ្ធសាសនាយ៉ាងធំនិងសំខាន់ជាទីបំផុតមាន3យ៉ាងទី1គឺការកសាងសាលាបាលីសម្រាប់ការនឹករលឹកឧទ្ទិសដៅចំពោះកុលបុត្រទាំងឡាយអ្នកកើតមកហើយមិនមានលទ្ធភាពដើម្បីនឹងសិក្សារៀនសូត្រផ្លូវលោកឬក៏នៅក្នុងភាពជាគ្រហស្ថនោះការដែលបានបួសជាបព្វជិតនៅក្នុងប្រភ្នោះហើយក៏នឹងមានសាលាបាលីសម្រាប់សិក្សារៀនសូត្ររបស់កុលបុត្រទាំងឡាយទាំងពួងនោះផងប្រយោជន៍ថាសាលាបាលីនេះការដែលកុលបុត្រអ្នកទាំងឡាយបានមកបួសនៅក្នុងពុទ្ធសាសនាបានសិក្សារៀនសូត្រហើយនោះក៏តែងតែបានទទួលយកនៅចំណេះចេះដឹងទាំងផ្លូវព្រះពុទ្ធសាសនាទាំងផ្លូវលោកផងក្នុងនោះផងដែរដោយប្រតិយដោយយ៉ាងទូលំទូលាយគិតថាបើសិនជាសាមណៈទាំងឡាយជាភិក្ខុសាមណេរមកបួសមកសិក្សារៀនសូត្រនៅក្នុងព្រះពុទ្ធសាសនាហើយនោះបើមានព្រះបំណងថានឹងមិនអាចនៅជាភិក្ខុនោះបានទេលាចាកសិក្ខាបទទៅនោះក៏មានចំណេះចេះដឹងសម្រាប់ឃុំក្រងខ្លួនឯងតទៅក្នុងភាពជាគ្រីវាសនេះព្រះគំនិតដ៏ថ្លៃថ្លានឹងមានភាពដ៏ទូលំទូលាយកន្លងមកហើយការដែលកសាងនៅសាលាបាលីគឺបានសម្រាប់ជាស្ថាពរទាំងតែការបានបើកនៅវគ្គសិក្សារៀនសូត្រចាប់នៅក្នុង
ពុទ្ធិកវិទ្យាល័យរហូតដល់ហោហែមកដល់សប្តាហ៍ថ្ងៃនេះអាស្រ័យហេតុដូច្នោះព្រះឧបការៈគុណដែលបានបណ្ដោះបណ្ដាក៏ដូចជាការបានកសាងនៅស្ថាបនានៅសាលាបាលីនិងការកសាងនៅធនធានមនុស្សតាមលំដាប់លំដោយបានយ៉ាងធំធេងនិងយ៉ាងទូលំទូលាយជាទីបំផុតទី1សាលាបាលីទី2ព្រះបំណងក្នុងការកសាងនៅវិទ្យុដោយព្រះបំណងគិតថាវិទ្យុព្រះពុទ្ធសាសនាគឺជាការផ្សាយនៅព្រះធម៌ព្រះវិន័យនៅក្នុងព្រះពុទ្ធសាសនាបានយ៉ាងធំទូលំទូលាយម្យ៉ាងទៀតវាឲ្យតាន់ទៅតាមសម័យកាលនៃបច្ចេកវិទ្យាដែលគេបានកើតឡើងបង្កើតឡើងមានភាពជឿនលឿនយ៉ាងក្រៃលែងជាទីបំផុតក៏ដូចជាការតបនៅឧបការៈគុណរបស់ញាតិញោមពុទ្ធបរិស័ទដែលបានមានសទ្ធាជ្រះថ្លានាំយកនៅបច្ច័យ4យកមកបូជាដល់ព្រះសង្ឃក៏ដូចជាព្រះអង្គគ្រូផ្ទាល់អាស្រ័យហេតុនោះទើបព្រះអង្គគ្រូមានការសម្រេចប្រតិយរួបរួមជាមួយនឹងសិស្សគុណមួយចំនួនបានកសាងនៅវិទ្យុព្រះពុទ្ធសាសនារបស់យើងទាំងពុទ្ធបរិស័ទក្នុងប្រទេសនិងក្រៅប្រទេសនេះគឺជាព្រះឧបការៈគុណដ៏យ៉ាងធំទូលំទូលាយក្នុងផ្នែកនៃការធ្វើនៅធម្មទានដោយទូទៅដោយគិតម្យ៉ាងទៀតថាសម្រាប់ឲ្យព្រះធម៌នឹងចូលទៅដល់ផ្ទះកុំឲ្យញាតិញោមគ្រាន់តែថាបានស្ដាប់ព្រះធម៌នឹងតែម្ដងម្កាលម្ដងម្កាលនៅក្នុងរយៈកម្មវិធីបុណ្យមួយមួយតែប៉ុណ្ណឹងដូច្នេះការកសាងនៅស្ថានីយ៍វិទ្យុព្រះពុទ្ធសាសនានេះក៏បានសម្រេចសម្រួលហោហែរហូតមកដល់បច្ចុប្បន្ននេះមិនត្រឹមតែមួយដែលយើងដែលព្រះអង្គគ្រូបានកសាងហើយនៅវិទ្យុពុទ្ធសាសនាតែមួយនៅក្នុងវត្តរាជបូរដែលជាវិទ្យុរបស់យើងទាំងអស់គ្នាជាវិទ្យុពុទ្ធសាសនារបស់យើងទាំងអស់គ្នានោះទេថែមទាំងបានកសាងនៅស្ថានីយ៍វិទ្យុពីរដទៃទៀតដែលជាស្ថានីយ៍វិទ្យុពុទ្ធសាសនាជាវិទ្យុរបស់យើងទាំងអស់គ្នានៅឯវត្តព្រះនាងខេត្តកំពង់ធំមួយនិងនៅឯវត្តនៅវត្តសំរោងក្នុងខេត្តនិងក្នុងខេត្តឧត្តរមានជ័យមួយទៀតជាការសម្រេចសម្រួលនឹងការផ្សាយបានយ៉ាងទូលំទូលាយដល់ពុទ្ធបរិស័ទទាំងឡាយទូទៅនេះជាព្រះឧបការៈគុណដ៏មហាសាលមកដ៏មហាធំធេងនៅក្នុងព្រះជីវិតរបស់ព្រះអង្គហើយការកសាងវត្ថុនេះមុនគេបំផុតនៃការកសាងវត្ថុពុទ្ធសាសនាដីផ្សេងទៀតវត្ថុសាសនាដីផ្សេងៗទៀតដែលកើតឡើងក្រាន់តែវត្ថុសាសនាដែលកើតឡើងក្រោយៗតែប៉ុណ្ណោះព្រះឧបការៈគុណដ៏ធំធេងរបស់ព្រះអង្គគ្រូមានព្រះគំនិតមួយទៀតដែលមិនទាន់បានសម្រេចបំណងប្រាថ្នាឡើយក៏ប៉ុន្តែក៏មាននៅតែជាទិសដៅសម្រាប់ការកសាងនៅមជ្ឈមណ្ឌលអប់រំចិត្តគឺមជ្ឈមណ្ឌលវិបស្សនាដែលមានដីទំហំប្រមាណជា50ហិកតាសម្រាប់ឲ្យក្លាយទៅជាមជ្ឈមណ្ឌលមួយសម្រាប់ជាថ្នាក់ជាថងថ្នាក់អន្តរជាផងទិសដៅសម្រាប់ការអប់រំចិត្តដល់ព្រះភិក្ខុសាមណេរឧបាសកឧបាសិកាទាំងឡាយនិងពុទ្ធបរិស័ទទាំងឡាយថ្នាក់អន្តរជាតិដែលមានបំណងនិងព្រះបំណងក្នុងការអប់រំចិត្តតាមបែបសតិប្បដ្ឋានវិបស្សនាឬក៏សមថកម្មដ្ឋានវិបស្សនាកម្មដ្ឋាននេះគឺជាទិសដៅធំប៉ុន្តែជាបន្តបន្តមកនៅក្នុងបច្ចុប្បន្ននៃសម័យនេះព្រះអង្គគ្រូព្រះមហាវិមលធម៌បានកសាងនៅឧបដ្ឋានសាលាដឹកនាំពុទ្ធបរិស័ទទាំងឡាយកសាងនៅឧបដ្ឋានសាលាដ៏ស្កឹមស្កៃដោយដែលប្រគុណម្ចាស់កំពុងតែគង់ញាតិញោមពុទ្ធបរិស័ទកំពុងតែអង្គុយនៅពេលនេះហើយស្រេចជាឧបដ្ឋានដ៏ល្អប្រណិតយ៉ាងក្រៃលែងដែលអស់ទឹកប្រាក់ប្រមាណជា70,000 ដុល្លារហើយនឹងការកសាងនៅមហាកុដិថ្មីនៅខាងលិចនៃឧបដ្ឋានសាលានេះមួយផងដែរក៏អស់ច្រើនទៅទៀតរួមជាមួយនឹងកិច្ចការងារទាំងឡាយផ្សេងៗ
ពេញដល់ច្រើនសន្ធឹកសន្ធាប់ដែលប្រគល់ម្ចាស់គ្រូមានព្រះឧបការៈគុណការរក្សាការដាំដើមឈើដើមផ្កានិងរក្សាវត្ថុបុរាណដែលមានតម្លៃរាប់ប្រមាណបានបានដែលដាក់ទុកនៅក្នុងទូនៃបុរាណវត្ថុទាំងអស់នោះហើយជាស្រេចហើយជាដើមប៉ុណ្ណេះដែលឃើញថាវត្ថុទាំងឡាយដែលជារូបិយសម្រាប់ឲ្យយើងទាំងអស់គ្នាបានឃើញជាក់ស្ដែងក្រោមការដឹកនាំរបស់ព្រះអង្គគ្រូផ្ទាល់មានការផ្ដល់នូវចំណេះចេះដឹងក្នុងផ្នែកខាងប្រពុទ្ធសាសនាបើថ្មីត្បិតតែចំណេះដឹងទាំងឡាយទាំងពួងនោះมันអាចដើម្បីនឹងមើលឃើញដោយផ្នែកក៏ពិតមែនក៏ប៉ុន្តែការផ្ដល់នូវចំណេះចេះដឹងនៅក្នុងផ្នែកប្រពុទ្ធសាសនាទាំងផ្លូវលោកទាំងផ្លូវសាសនាដោយដែលប្រគុណម្ចាស់បានជ្រាបហើយដែលប្រគុណម្ចាស់បានសិក្សារៀនសូត្រនៅក្នុងព្រះពុទ្ធសាសនាសូម្បីតែក្នុងវត្តអារាមក៏បានការសិក្សារៀនសូត្រនៅគម្ពីរបត្រៃបិដកអដ្ឋកថាផ្សេងផ្សេងដទៃទៀតរួមជាមួយនឹងការសិក្សារៀបវប្បធម៌សាសនាសិល្បៈតន្ត្រីបុរាណគំនូរចម្លាក់រចនាបថនៃការធ្វើទៅតាមសម័យកាលនីមួយនីមួយទៀតផងដែលបានបង្ហាត់បង្រៀនដល់សាមណេររហូតដល់អន្តិតមួយចំនួនដែលបានសិក្សាទៅហើយនឹងក៏មានចំណេះចេះដឹងផ្នែកខាងសិល្បៈវិទ្យាទាំងអស់នោះទៀតចំណេះចេះដឹងទាំងអស់នេះគឺថាថ្លឹងថ្លែងមិនបានទេហើយក៏មិនបាត់បង់ទៅណាដែរកាលបើចេះហើយក៏បានអាស្រ័យជីវិតនេះបានរស់នៅបានយ៉ាងសុខស្រួលមួយផ្នែកទៀតព្រះអង្គគ្រូមានតំណែងតំណងល្អផ្នែកខាងពុទ្ធចក្រនិងអាណាចក្រយ៉ាងជ្រាលជ្រៅជាទីបំផុតទាំងក្នុងខេត្តសៀមរាបក៏ដូចជានៅទូទាំងប្រទេសកម្ពុជាយើងផងដែរទាំងថ្នាក់លើរហូតមកដល់ថ្នាក់ក្រោមអាស្រ័យហេតុដូច្នោះហើយបានព្រះអង្គគ្រូមានព្រះគុណឧបការៈដ៏ធំធេងដែលថ្លែងមិនបានដូច្នោះទើបព្រះគុណទាំងអស់នេះក៏ល្បីល្បាញរន្ទឺខ្យល់ខ្ចជាទូទាំងព្រះរាជាណាចក្រកម្ពុជាមិនត្រឹមតែប៉ុណ្ណោះទេព្រះអង្គគ្រូក៏មានឋានន្តរសមណយសដល់យ៉ាងខ្ពង់ខ្ពស់ធំធេងសម្រាប់ខេត្តសៀមរាបយើងគឺឋានជាតិព្រះអង្គគ្រូមានព្រះកិត្តិនាមបានផ្ដល់នូវកិត្តិយសដល់ខេត្តសៀមរាបយើងដែលព្រះអង្គគ្រូគឺជាព្រះមហាវិមលធម៌ពិនសែនសិរីសវណ្ណោជាព្រះរាជាគណៈឋានតោផងជាឧត្តមទីប្រឹក្សាគណៈសង្ឃនាយកផងជាសមាជិកធរៈសភានៃព្រះពុទ្ធសាសនាផងនិងបានសញ្ញាបត្រមួយទៀតគឺមកអំពីសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាទៀតផងនេះគឺជាគុណឧបការៈដែលការផ្ដល់ប្រគេននិងទទួលបាននៅឋានន្តរសមណយុសទាំងអស់នេះមិនមែនកើតឡើងចេញអំពីការសុំការអង្វរការធ្វើដើម្បីការបានសម្រេចទាំងអស់នោះទេក៏ប៉ុន្តែគុណឧបការៈទាំងអស់នោះអាស្រ័យដោយសារបុណ្យកុសលផងអាស្រ័យដោយសារព្រះស្នាមប្រហ័សរបស់ព្រះអង្គគ្រូផងទើបបានសម្រេចនូវលទ្ធផលដ៏អស្ចារ្យយ៉ាងនេះឯងអាស្រ័យហេតុដូច្នោះយើងខ្ញុំព្រះករុណាទាំងអស់គ្នាជាសិស្សគុណមានសេចក្តីត្រេកអររីករាយជ្រះថ្លាយ៉ាងក្រៃលែងចំពោះគុណឧបការៈដ៏មហាសាលដ៏មហាធំធេងរបស់ព្រះអង្គគ្រូដែលព្រះអង្គគ្រូបានបន្សល់ទុកហើយជាស្នាមប្រហ័សទាំងអស់នឹងផងនឹងបានមាននៅប្រទេសដ៏មហា
ធំធេងដល់ល្អនៅក្នុងប្រទេសរបស់ព្រះអង្គគ្រូសម្រាប់ការរស់នៅរបស់ភិក្ខុសាមណេរទាំងឡាយក្រោមឱវាទនៃការព្រានប្រដៅរបស់ព្រះអង្គគ្រូផងឥឡូវនេះយើងខ្ញុំប្រកាសករណីទាំងឡាយដើម្បីជាការឆ្លើយតបនៅឧបការៈគុណពីព្រោះប្រគុណដ៏ធំធេងយើងខ្ញុំប្រកាសករណីទាំងឡាយជាសិស្សគុណมันអាចដើម្បីនឹងសងបានឡើយគឺថាបានត្រឹមតែជាការតបនៅការឆ្លើយតបឧបការៈគុណដោយការគោរពដោយការធ្វើតាមតែប៉ុណ្ណោះឥឡូវនេះជាពេលវេលាលំដាប់តទៅសិស្សគុណទាំងឡាយនឹងសូមក្រាបថ្វាយបង្គំដើម្បីរំលឹកនៅការសូមខមាទោសចំពោះព្រះអង្គគ្រូក្រែងលោកមានការខុសឆ្គងឆ្គងបន្ទាប់អំពីសូមខមាទោសហើយប្រគុណម្ចាស់ទាំងអស់ជាសិស្សគុណនឹងធ្វើការវន្ទាគ្រប់គ្រប់ព្រះអង្គតទៅគណៈសូមគោរពនិមន្តគង់ធម្មតាលើកជង្គង់ក៏បានគណៈអញ្ចឹងថាតាមគុណចាស់ណាក្នុងអត្តន័យនៃកំណាបនេះមានសូម